នុមោទនីនមោតសសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសសភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតតនតយសតុលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំទៅដល់ចំពោះប្រជុំបីនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1ព្រះសង្ឃរតន1ដែលជារតនតអត់ដងអត់ដំប្រសើរពងពោះលើកលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកាត់ក្រែងនិងសព្វញ្ញានិយ៉ាងក្រៃលែងទាំងសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសព្វសព្វការទាំងសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់គ្នាជាពិសេសសូមចម្រើនពរដល់ញាតិញោមជាសម័យដើមទៀនប្រធានដើមបុណ្យនិងពុទ្ធបរិស័ទដែលមានវត្តមានក្នុងទីនេះក៏ដូចជាពុទ្ធបរិស័ទដែលបានស្ដាប់ក្នុងពុទ្ធជុទាំងពីររបស់ខ្ញុំប្រកាណាត្មាមានពុទ្ធជុសូលីដា108វេលាម៉ោង4និងម៉ោង5ល្ងាចនឹងបទជុសំឡេងបធរ 97.25 ខ្សែ24ម៉ោងចម្រើនពរញាតិញោមទាំងអស់គ្នាជាពិសេសញាតិញោមនៅក្នុងរោងបុណ្យនេះដោយសេចក្តីរាប់អានក្នុងបធរទាំងក៏នៅក្នុងឱកាសវេលាគ្រាស្មានេះខ្ញុំប្រកាសអាត្មាក៏បានឱកាសក្នុងការរតនានៅពធัวជាធម្មទានដើម្បីសម្ដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមាននៅសទ្ធាជ្រះថ្លាយ៉ាងមុតមមក្នុងព្រះពុទ្ធសាសនាដោយនៅក្នុងថ្ងៃនេះគឺជាថ្ងៃប្រារព្ធកម្មវិធីបុណ្យគម្រប់ខួប3ឆ្នាំជូនលោកឪពុកតាំងបាក់វែងនិងគម្រប់ខួប28ឆ្នាំជូនអ្នកម្ដាយសៀកបួយក៏ដោយក្នុងនោះជាទឹកចិត្តសទ្ធាជ្រះថ្លារបស់ឧបាសិកាតាំងខុយហៀងព្រមទាំងបុត្រនៅឯណាញោមតាំងខុយហៀង
នេះវ៉ែនតាដូចគ្នាដល់ទី2លោកតាំងពុយហៀងនិងលោកស្រីចេងភេកឡាងនឹងឈ្មោះនឹងដូចធ្លាប់លើណាឧបាសិកាតាំង1ហើយញោមសិអេងណាបាត់ទីក៏អីបាត់ហើយអូនោះមិញនៅខាងនេះឥឡូវទៅនោះទី4លោកលឹមត្រីនិងលោកស្រីតាំងខុយលឹមព្រមទាំងកូនចៅទី5លោកតាំងគឹមលីនិងលោកស្រីសេងពៅនិងកូនតើមានចៅទេចឹងបានអត់ដាក់ទី6លោកខេងមេងលីនិងលោកស្រីតាំងវុចលីព្រមទាំងកូនចៅទី7លោកតាំងគឹមហួរនិងលោកស្រីច័ន្ទថនព្រមទាំងកូនទាំង7គ្រួសារនេះជាសម័យដើមទៀនប្រធានដើមប៉ុនដែលមាននៅសទ្ធាជ្រះថ្លាប្រពកម្មវិធីប៉ុននឹងដែលប្រព្រឹត្តទៅនៅថ្ងៃអង្គារទី24ខែមេសាឆ្នាំ2018ត្រូវនឹងថ្ងៃ10កើតខែពិសាឆ្នាំចសម្រតិស័កពុទ្ធសករាជ2561វេលាម៉ោង2រសៀលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងបទទេសនាបន្ទាប់មកអញ្ជើញភ្ញៀវពិសាភោជនាហារលុះព្រឹកឡើងថ្ងៃពុទ្ធទី25ត្រូវនឹងថ្ងៃទី11ថ្ងៃ11កើតខែឆ្នាំដដែលពលិមោង7ព្រឹកប្រកេនជគូដល់ព្រះសង្ឃដែលឆ្លងបាំងស្គាល់និងវេផត្តាហាប្រកេនព្រះសង្ឃជាកិច្ចបង្ហើយបន់កម្មវិធីបន់នេះប្រាប់ធ្វើនៅកេហាឋានរបស់លោកខេងមិញលីលេខ10ផ្លូវ105ភូមិក្រាំងអង្ក្រងសង្កាត់ក្រាំងធ្នង់ខណ្ឌសែនសុខរាជធានីភ្នំពេញនេះខណ្ឌសែនសុខទេនឹងអាត្មាដាក់ក្នុងខ្សែ Facebook នេះថាកាន់ព្រែកភ្នៅណាចាំកែក្រោយខ្ញុំនឹងគឺក្នុងថ្ងៃនេះខ្ញុំកណ្ណាអាត្មាបានកាក្នុងការសម្ដែងវធជាធម្មទានចែកជូនញាតិញោមពុទ្ធបរិស័ទណាទាំងអស់គ្នាមិនឯងមីក្រូបាទដោយក្នុងឱកាសវេលាគ្រាថ្ងៃនេះលើឯងញោមលើឯងណាអត់មួយអានលើមួយដែរដោយនៅក្នុងឱកាសវេលាគ្រាថ្ងៃនេះខ្ញុំបកណាអាត្មានឹងក៏បានឱកាសក្នុងការសម្ដែងពធចែកជូនដល់ញាតិញោមពុទ្ធបរិស័ទដោយនៅក្នុងកម្មវិធីបន់ខួប3ឆ្នាំផង20ប្រមាណឆ្នាំផង28ឆ្នាំផងកម្មវិធីបន់ថ្ងៃនេះក៏ជាបន់មួយដែលប្រជាជនយើងក្នុងនាមជាពុទ្ធបរិស័ទណាដោយក្នុងនាមជាពុទ្ធបរិស័ទនឹងបានបំពេញកតបកិច្ចក្នុងនាមជាអ្នកកាន់ព្រះពុទ្ធសាសនាហើយអ្នកកាន់ព្រះពុទ្ធសាសនាហើយ
ជាអ្នកបរិបូរដោយសមាទិដ្ឋិទៀតញាតិញោមព្រោះបើត្រឹមតែកាន់ព្រះពុទ្ធសាសនាហើយមិនមាននៅសមាទិដ្ឋិហ្នឹងក៏នៅតែអត់ចឹងដែរញាតិញោមព្រោះមិនមែនសត្តកូននឹងកាន់ព្រះពុទ្ធសាសនាក្រុមគ្រួសារនឹងកាន់ព្រះពុទ្ធសាសនានឹងមេត្តាបេតាសត្វតែមានសំណាងឯណាមែនទេញាតិញោមតើតើយើងនឹងឯងមានទឹកថែនឹងដូចគ្នា